បាទជម្រាបសួរប្រិមិត្តរៀនថតបាទហាន់សិនស្រោអ៊ីមសុងខ្មាំងវិលត្រឡប់មកវិញជាមួយនឹងឃ្លីបថ្មីមួយទៀតបាទថ្ងៃនេះគឺបុជ្រួញមានរបស់ថ្មីចង់ឲ្យអ្នកទាំងអស់គ្នាដឹងអេសអេសអេសអឺយើងឃើញហើយនៅក្នុងអ៊ីនត្រូមិញឲ្យគ្នាយើងឃើញ trailer តិចបាទតាក់ទងជាមួយនឹងរឿងកូរ៉េដែលមានប្រជាប្រិយភាពខ្លាំងមែនទែននៅទីផ្សារស្រុកខ្មែរយើងដែលទៅតែបញ្ចប់ការប្រចាំងនៅរោងកុនក្តៅអ៊ុនអ៊ុននឹងទេអញ្ចឹងបើខ្ញុំវិញខ្ញុំអត់បានទៅមើលទាំងពីររឿងនៅសាររវល់ហើយបានមើល trailer ឲ្យនៅក្នុង page ក៏ដូចជាខាង app មួយនឹងគាត់បង្ហោះអញ្ចឹងចង់មើលមែនទែនហើយមិញបានឆែកមើលឲ្យគឺនិយាយខ្មែរតែម្ដងបាទបកប្រែខ្មែរមករឿងកូរ៉េតែបកប្រែខ្មែរគឺល្អមើលមែនទែនខ្ញុំចង់ឲ្យគ្នាយើងដឹងថា app នេះគឺជា app ដែលធ្វើឲ្យយើងនឹងដែលអនុញ្ញាតឲ្យយើងមើលកុនមើលរឿងភាគមើលរឿងអីក៏ដោយដែលនៅលើហ្នឹងគឺស្របច្បាប់បើន័យថាយើងអត់លួចយើងអត់ download យើងអត់ copy យើងអត់គេហៅថាធ្វើអ្វីដែលអាចមានទោសទៅថ្ងៃក្រោយទេហើយឃើញ Facebook មួយចំនួនគាត់ stream គាត់ live រឿងអីចឹងអានេះសុទ្ធតែរឿងខាតខុសច្បាប់អីមិនស្របច្បាប់ទេណាខុសច្បាប់តែម្ដងហើយអាចមានទោសអញ្ចឹងខ្ញុំចង់ណែនាំដល់អ្នកគ្នាស្គាល់ app ហ្នឹងដែលអ្នកទាំងអស់គ្នាគ្រាន់តែ download មក install activate ចាប់មើលរឿងមើលរឿងខ្មែរមើលរឿងចិនមើលរឿងបរទេសរឿងអាកាំង Bollywood Hollywood មានមក complete ហើយ free ទៀតជាជាងនៅទៅទៀតគឺមើលបាល់បានអ្វីដែលពិសេសហ่ะមើលបាល់បានមើលបាល់ត្រង់អី Premier League La Liga អូមានច្រើនតែខ្ញុំមើលតែ Premier League ទេព្រោះខ្ញុំ fan Man U តែមើលទាំងអស់គ្នាតែ app នឹងឈ្មោះអីហើយខ្ញុំនឹងបង្ហាញគ្នាយើងថារបៀបប្រើវាយ៉ាងណាព្រោះថានេះគឺជារបស់ដែលមានប្រយោជន៍ខ្លាំងដែលគ្នាយើងពីច្រើនអត់ដឹងអញ្ចឹងទស្សនាទាំងអស់គ្នាហើយក៏សូមអធិស្ឋានរកកំហុសក៏ឆ្គងនៅមួយដោយចេតនាបើព្រោះថាឡើយនិយាយលេងសើចច្រើនមែនតែនពីមុនមិនសូវទេអូខេឥឡូវទៅតែទាំងអស់គ្នាបាទឈ្មោះ app ហ្នឹងយើងបើក Play Store បើក Play Store ឬយើងវាយ app ហ្នឹងណាឈ្មោះ iFlix បាទ iFlix បើកមក install ចុច open ចុច open ហើយយើង install ហើយណាអញ្ចឹងសាមញ្ញមែនទែន app នេះគឺអ្នកដែលចង់បានប្រើ free បាទនេះចេញរឿងមកហើយអ្នកដែលចង់ប្រើ free គ្រាន់តែ activate account ខ្លួនឯងហ្នឹងជាមួយនឹងលេខ smartយើងមានលេខទូរស័ព្ទ smart ហើយប្រើ internet phone smart ទៅប្រើ data phone smart ដើម្បី activate account នៅលើ app ហ្នឹងប៉ណ្ណឹងឯងប៉ណ្ណឹងមើលបានហើយឥឡូវខ្ញុំទីងល់មើលខ្ញុំសាញ់អាវសិនសាញ់អាវផ្លាច់អូខេសាញ់អាវសាញ់អាវរួចយើង log in កដុំឆែប log in មកឥឡូវខ្ញុំពងប្រើ internet phone smart ឲ្យ 4G plus ហ្នឹងប្រើមួយ Facebook ក៏បាន Google ក៏បាន email ក៏បានហើយខ្ញុំ log in មួយ Facebook បាទ log in មួយ Facebook ផ្លាច់ log in មួយ Facebook ហើយជាប់ឯ iFlix VIP ឃើញអត់តោះឡើយមាន VIP បើយើងមើល live បានយើងចង់សាកយើងដឹងហីយើងក៏ចុច live មកជាមួយខ្ញុំមើល live ហ្នឹង Bean Sport ជាមួយ live ចឹងអត់អូខេឃើញអត់អូខេខ្ញុំមើល live មួយទៀតឃើញអត់និយាយ live មានប្រមាណប៉ុស្ដែរតែមានអត់មានមាន Algeria មាន DW New មាន Trace Sport មាននេះអានេះគឺកន្លែងយើងមើលបាល់ហើយហើយយើងអាចមាន feed នឹងយើងអាចមើលអីស្អីផ្សេងផ្សេងទៀតបានមក CNN មកអូស្អីស្អីច្រើនមាន highlight ទៀតបាទ highlight បាសេឡូណាជាមួយនឹង Alaves ឃើញអត់យើងអាចមើល highlight មើលអីបានស្រួលមែនតើនិយាយឬអត់មានចាំបាច់ខុសច្បាប់អស់លុយទេគ្នាយើង free តែម្ដងហើយមើលទៀតមាន trailer រឿងមានរឿងខ្មែរគេបកោបកែវឃើញអត់ហើយយើងអាចមើលរឿង show ហ៊ុនកូរ៉េហើយហីបើកម្ដងទៀតច្រឡំបាត់នេះរឿងដែលថ្មីខ្ញុំប្រាប់គ្នាយើងនេះ got along with the gods អូយនិយាយអង់គ្លេសចង់ខុស along with the gods នេះនិយាយខ្មែរហ្មងមកគ្នាយើងមើលនេះខ្មែរហ្មងចាំតិចខ្ញុំបើកសាលេគ្នាយើងបិទ bluetooth សិនឃើញអត់និយាយខ្មែរនេះរឿងថ្មីអានេះវគ្គ2អាណាព្យាបាលរបស់គេបានបញ្ជូនគេទៅមណ្ឌលសុខភាពអញ្ចឹងហ្មងគេមានអាណាព្យាបាលនោះចាំបាច់មកទីនេះធ្វើស្អីបាទគឺចង់កុំនិយាយចង់មកយូរពេកចិត្តខុសច្បាប់និយាយថាពេលទៅចូលកម្មវិធីសុខភាពគឺមានអ្នកសាមញ្ញមែនតើគឺយើងប៉ុណ្្នឹងឯងមានអីទៀតហើយ download ទៅថ្ងៃហ្នឹង free app ហ្នឹង free ស្រុកខ្មែរយើង free បើនៅស្រុកគេវិញខ្ញុំប្រាប់គ្នាយើង app ហ្នឹង3ដុល្លារមួយខែនេះខ្ញុំមើល VIP plan នឹងយើងមើល3ដុល្លារមួយខែតែស្រុកយើង free ដោយសារ smart អរគុណ smart មែនទែនជាមួយនឹងការធ្វើនេះខ្ញុំព្រោះ Netflix វិញមួយខែ10រៀលហ៎
អានេះយើងមើល free កញ្ញានេះ3រៀលតែយើងមិនបាច់បើកណឹងឯងយើងគាត់តែមានយើងបើកលេខ smart មកឲ្យ VIP មើល sin ហ្មងអូខេអរគុណច្រើនគ្នាយើងឲ្យជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណបាយបាយបាទសង្ឃឹមថាគ្នាយើងបានមើលអារបៀបរបបនៅក្នុងការ download app ហ្នឹងហើយយើងយល់ក៏ដូចជាជាបានជាទៅមើលរឿងខុសច្បាប់ក៏ដូចជាពួកអ្នកឡាយរឿងឡាយហ្នឹងប្រយ័ត្នប្រយែងមែនតើព្រោះថ្នាក់ខាងណាស់ព្រោះថាគេចាប់ដល់ផ្ទះហ្មងអញ្ចឹងគាត់ខ្ញុំប្រាប់គ្នាយើងគាត់ថាអ្នកដែលមានលេខ smart ប្រើប្រព័ន្ធ smart download install activate ចប់ស្រួលសាមញ្ញអត់មានបញ្ហាមាន Facebook activate Facebook ប៉ណ្ណឹងឯងបានរឿងមើលហើយមើលបាទតាត់មើលរឿងអីទៀតហើយក្នុងហ្នឹងរឿងកូរ៉េដែលខ្ញុំប្រាប់មុនហ្នឹងណា Along with the God ហ្នឹងវាមានទាំង2វគ្គវគ្គ1វគ្គ2នេះគឺចេញហើយនៅលើ app ហ្នឹងតែម្ដងបាទនេះនៅក្នុងហ្នឹងមានតែម្ដងនេះអានេះពិភពទាំង2ហើយមួយទៀត49ថ្ងៃចុងក្រោយអូមានចំណងជើងបកប្រែខ្មែរទៀតខ្ញុំអត់មើលទេចាំទៅមើលទាំងអស់គ្នាហើយមើល trailer មើលឲ្យទំនងមែនតើហើយតួអាស្អីគេតែនធូបូសានអាកម្មហ្នឹងក៏ក្នុងហ្នឹងដែរអញ្ចឹងអ្នកដែលបានទៅមើលកុនចង់មើលម្ដងទៀតក៏មើលបានអ្នកដែលអត់តន់បានទៅមើលកុនហ្នឹងមើលនៅក្នុង app iFlix ហ្នឹងបាន free តែម្ដងក៏ប៉ុន្តែអ្នកទាំងអស់គ្នាដឹងហើយថាវីដេអូខ្ញុំមុនគឺតាក់ទងជាមួយនឹងទៅ concert របស់ Smart Mega concert របស់ Charlie Puth ដែលនឹងមកខ្មែរយើងឆាប់ឆាប់ខាងមុខហ្នឹងគឺគាត់បានផ្ដល់នូវសម្បត្តិ free ខ្លះខ្លះដើម្បីខ្ញុំយក giveaway premium rin thoy ទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះគ្នាយើងគ្រាន់តែ shareហើយរួចដាក់ hashtag នៅខាងក្រោមនៅក្នុង Facebook page ក្នុង YouTube អត់បានទេចូលក្នុង page មកវាយ hashtag ខាងក្រោមដាក់ Smart Mega Concert វាយត្រង់ជ្រូក Smart Mega Concert ប៉ុណ្ណឹង5ថ្ងៃចុងក្រោយខ្ញុំនឹងចាប់យកអ្នកឈ្នះចំនួន5នាក់សម្រាប់អ្នកឈ្នះ Premium Ticket ហើយនឹង50នាក់សម្រាប់អ្នកឈ្នះ Green Pass បាទ Green Pass នឹង Pass ធម្មតាតែ Premium Ticket មាននេះហើយខ្ញុំមើលនេះមានកាបូបនេះមួយមានអីខ្លះហ្នឹងមានអាវមួយទៀតមានអាវមានបតងសោមានអានេះសបតហើយនេះមាន rubber band ពាក់ដៃប៉ុណ្ណឹងហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតហើយកុំភ្លេចណាដាក់ចូលក្នុង giveaway ឆាប់ឆាប់ទៅបានឈ្នះ free ទៅមើលមួយពូជ្រួញខ្ញុំក៏ទៅដែរហើយធ្វើ vlog ចូល vlog ទាំងអស់គ្នាណា bye bye ជួបគ្នានៅ clip ក្រោយទៀតហើយក៏សូមអធិស្ឋានរកកុំកឆ្កងណាមួយដែលចេតនាសង្ឃឹមថាគ្នាយើងលើកលែងតោះឲ្យក៏ដូចជាយកយល់ណាយើងជួបគ្នានៅ clip ក្រោយទៀតតាក់ទងជាមួយនឹងវីដេអូរបៀប vlog បាទថតហើយច្រើនណាស់ចាញ់បន្តបន្តបាទអរគុណច្រើនជម្រាបលាបាទ